โอเคบ่มีกําลังเปรื้อๆแต่ม่องខ្ញុំមកសកគាត់ហើយវាមិនសមិញស្រ័យខ្លាំងពេកសកឥឡូវចាំមើលទៅស្អែកដឹងថានិយាយលេងចាញ់មកស្អែកប៉ុណ្ណាដឹងថាកៀងសកគាត់ពេញហ្នឹងនិយាយលេងចាញ់តែម្ដងធ្វើអីដឹងខ្លួនឯងហើយចំធ្វើឲ្យដឹងខ្លួនឯងហើយធ្វើឲ្យទៅស្ដីប៉ុណ្ណាឧត្តមឈៀងស្ដីប៉ុណ្ណាបានបងមនុស្សស្គីនឈូនឹង KOS កាលណាចាញ់បងប្រុសតែទៅមួយស្គីន KOS ប្រហែលជាឆ្នាំក្រោយនេះប៉ះដល់ឆ្នាំក្រោយខែ2អានឹងធ្វើការចាញ់តទៀតខែ2ខែ3នេះខ្ទង់ប៉ុណ្ណាប្រយ័ត្នរដងគឺមកវត្តចិនមិនចាញ់ទៅពេលចូលឆ្នាំចិនប៉ះដល់បាទរដងណាជិះខ្ទង់ខែ2ខែ3នេះគឺអានឹងធ្វើការចាប់ដើមចាញ់ហើយប៉ះដល់សម្រាប់ជួយនេះស្គីនឈូ Event Surprise បងនឹងបើ5ដងអានោះស្គីននេះអត់បានបងប្រុសប្រូ Terry ប៉ះដល់បាទអានឹងគឺជាស្ដាយគឺអាដូចខ្ញុំនិយាយចឹងប៉ះដល់បាទ Event Surprise បងគឺយើងបើកសាច់លើសំណាងរបស់យើងអញ្ចឹងណាតែពេលយើងទទួលបានសំណាងលេបចៃត្រីមង្គលគឺយើងនៅតែយកចៃក្នុងការបានជាមួយស្គីនកប់កប់លូហើយប៉ះដល់បងយើងអូខេបងតោះបងចូលជាមួយគេបងយើងវិញជាមួយគេនេះមើលសិនប៉ះដល់បាទជាមួយខ្ញុំញ៉ាំតែការយកជាមួយស្មៃម៉ៃប៉ះដល់បងយើងយើងធ្វើការយកស្មៃធម្មតាប៉ះដល់ស្មៃសូវិតដើម្បីធ្វើការងារស្រួលការបាយទៅលើខែ LB ពីម្ល៉េះអូខេបងមកចរូតហ្វាមយករបាយ4លឿនរហូតតាមវិញយើងអាចធ្វើបានដើម្បីងាយស្រួលមែនទែនក្នុងការធ្វើការខែ LB ចូលពីបងខាងគេនេះជុំមកប៉ះដល់ LB ចូលមកសិនស្រួលមកប៉ះដល់ជាមួយយូរណោះយូរណោះមកធ្វើអីដែរប៉ះដល់យូរណោះញ៉ាំយូរណោះមកដេញម៉ៃមកប៉ះដល់បងយើងខ្វះអាចារ្យពូលស្កូដេញម៉ៃមកជួយយូរណោះដូចគ្នាណាក៏ខ្វះអាចារ្យពូលស្កូពូខ្វាច់ដៃម៉ាំងបាយមកប្រុសជំនាញហ្គេមនេះបយអេត្រាមពូគូចោលស្កូពូបាយប្រៅអេត្រាមពូថាពូបយបងចំណាយម៉ាំងពងពងណែបងប្រុសចាញ់បោកខ្ញុំហើយប្រដៅយើងចាញ់បោកខ្ញុំហើយប្រដៅមិនគាត់ខ្ញុំណែបើយើងទៅបានប្រដៅទូបីអស់ស្មៃណែដល់តែយើងសំខាន់គឺយើងយកបានជាមួយដល់ full plot តែម្ដងយើងយកជោគជ័យទៅដល់យើងទៀតអូខេបងតែឯទីមួយទៀតសិនខ្ញុំយកជាមួយអ្នកឯទីមួយសិនដើម្បីទៅកាត់ចុះខាងខែ RW តែម្ដងណែប្រដៅខ្ញុំដូចនេះគឺខ្ញុំគេដាក់បាកអស់ដល់ខ្ញុំមកចូលមានពួរមិនពួរដល់ទៅកន្លែងនេះគេវាយបាកអស់ស៊ីហុយស្នែថាលោថាតែសោះប្រដៅមិនគាត់ខ្ញុំបងនឹងកូកូម៉ែបងប្រុសកូកូម៉ែបងសំមាញ់ច្រើនមកទៀតយូរណោះមកទៀតបងហេមីប្រុសហេមីយូរណោះបកកាច់មកទៀត 100% ទៀតបង 100 ទីមរីរបស់ដើមបីគាត់ដើមតែកូនញ៉ាំទៀតហើយអាយ៉ាមកមែនបើដើមបីគាត់ដូចខ្ញុំណាស្គពូមួយឈុំជោគជ័យដើមខ្ញុំនេះខ្ញុំណាវាយនេះធម្មតាប្រើខ្ញុំមកណែមែនមកណែទៅហើយតែមកយូរណោះលាក់បួចផាច់បណ្ដាយវាយយូរណោះប៉ាំងព្រោះតែយូរណោះបងណែអូមកទៀតបងប្រុសគេយាងយ៉ាងរោយ៉ាងយ៉ាងសបួលគេយាងមកសបួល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 បួលមួយខ្ញុំវិវត្តរបស់សាយវ៉ាតទៀតខ្ញុំណែដើមគាត់ជោគជ័យដើមគាត់ខ្ញុំណាស្កេតិកូអូខេមានការវាយទៀតខ្ញុំណែជួយនឹងគាត់ជោគជ័យមែនទេបើដើមខ្ញុំនេះគ្នាបងឡានជួយយ៉ាងតិចមកដើម្បីការវាយគេដល់ទីតែម្ដងបើខ្ញុំលើស្គូជួយនឹងការជាស្តេកវាយចាប់អប់តែម្ដងបើខាងគេគឺរបស់ជំនាញនេះអេត្រាំពូគូចោលបណ្ដៃម៉ាំងស្មៃប៉ាលួខំប៉ាវបួចប៉ាំងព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 ងលើស្គូពូប៉ាំងពងពងរត់បាត់ហើយបើខ្ញុំជួយនឹងការជាស្គីរត់បងប្រុសសួយមែនបងម៉ែគេជាស្គីរត់បានបើដល់បើយើងមិនគួសោះបើដល់ខ្ញុំនេះខ្ញុំណាសោះជាបន្តិចបើអេដាមីនេះគ្នាតែដៃបងប្រុសយ៉ាងណាមិញយើងអាចទៅកាយកបានរបស់4អញ្ចឹងយើងចូលចែកតែម្ដងសម្រាប់ខ្ញុំនេះខ្ញុំណាបងមិនចង់វាយមកគេដល់ថយចាំមកបងកុំខ្វល់ខ្វាយវិញបោះច្រើនបើដល់យើងគេនេះយើង focus ទៅលើដើម្បីរបស់យើងឲ្យពេញពេញតែម្ដងដើម្បីយើងចូលចែកតែម្ដងបើសម្រាប់យើងនេះ And let's get it go how we go with John បងខ្ញុំឆ្ងល់ហើយបងនឹងមុនដល់ទៅជាមករំខានខ្ញុំទៀតបើដល់មិនគាត់ណាដេញមករំខានខ្ញុំរហូតតែណោះ RW នេះខ្ញុំណាគាត់ដូចជាមានអារម្មណ៍ថាគាត់នឹងគុំខ្ញុំវាយខ្ញុំតែម្ដងបើដល់មិនគាត់ដូចជាជោគជ័យទេមកសម្រាប់ពលរដ្ឋណា Let's go ពុះខាច់បណ្ដាយម៉ាងផាងស្មៃប្រាដល់ហើយនឹង friend គឺបញ្ហាប៉ុន្តែ game នេះ Let's get it go Hello មកជួយបោះបែឡងមួយពីខាងគេនេះខ្ញុំណាប៉ុន្តែ game នេះជាស្ទែកតាទីខ្ញុំនឹងវាយយកតែម្ដងបងប្រុសចាត់ការទៅបងប្រុសចាំការទុកស្អីមានពូ Let's go ជួយខាងគេមកយើងទូស្គីលឡាញ់ខ្ញុំណាអើយបងសំអាងខ្ញុំមិនគួរទៅសោះបងប្រុសឲ្យខ្ញុំទៅទៅទៅអីបើដល់ទូស្គីលមកដាច់បណ្ដោយបណ្ដោយខ្ញុំចាប់បោកដេញវាយដាក់បណ្ដោយចង់ប្រើឆ្នាំពីដៃបាត់កណែបងសំអាងចាប់ផ្ដើមមកហើយបណ្ដោយចាប់ផ្ដើមមកហើយបណ្ដោយខ្ញុំនេះគ្នាមកហើយបាទជួយនឹងខ្ញុំនេះគ្នាចាប់ផ្ដើមគេវាយប៉ោងគេលៀនហើយបើដល់បាទជួយនឹងហ្គេមនេះអាមអាមចែកបងប្រុសនេះជាមិនសូវស្រួលទេបណ្ដោយវាយើងអូខេបងស្ដីមនេះរាក់ស្ដីផងដែរបណ្ដោយបានចាប់ផ្ដើមគេវាយប៉ោងគេលៀនធ្លៀងសោយស្នែថែមលោកធ្នោតេហើយបណ្ដោយវាយើងដូចជាគ្រោះថែមទេបណ្ដោយខ្ញុំនេះគ្នាខាងគេវាយយើងជួយនឹងអែមទីបានមួយជួយនឹងខាងគេលើស្គប់ពូជោគជ័យខំខ្លាប់ហើយប្រែងពូចប់បណ្ដោយមិនទុតិអរមណៃពីណៃប្រុសប៉ាងពងពងពងវាយមកតកាមកបើដល់ខ្ញុំប៉ាង Let's go ពូយកបានជាមួយនឹងអាយុទីមួយស្មើដល់ទៅយូរ5ឆ្នាំណែដើម្បីវាយទៅធំមកក៏ខ្វះបាច់ចាស់ពូអត់ខ្វះម៉ៃបើដល់យើងជាមួយនឹងគេនេះយើងចង់ចែកដំណើរបើខ្ញុំ Let's go តាមមួយសិនអរគុណពីប៉ុននេះជុំនៅណែបាទពីសុភីសុភីណែអរគុណពីប៉ុននេះជុំនៅណែបាទគុណតាមដែរបងខ្ញុំមកប្រុសខ្ញុំមកប្រុសមកជួយបើដល់យើងបបដល់កបានហើយបើដល់ម៉ណៃចង់ក្រោយបេសិកថែយកបានតបានបើដល់មិនគាត់អត់អីបើដល់មិនគ្នាបញ្ហាសំខាន់ដល់យើងមកទៅធំអញ្ចឹងគ្នាបញ្ហាជោគជ័យដែរបើដល់យើងជោគជ័យតែម្ដងបើដល់យើងគេនេះ Let's go ខ្ញុំក៏លើវាយមកដល់បងបងគាត់បងវាយសិនតែខ្ញុំយកគិតគូរនេះទៀតខ្ញុំធ្វើការទិញជាមួយនឹងអាយធីចាំទិញមកប្រុសមកខ្ញុំក្រាំបីនេះខាងគេគាត់មានចេរុយហេរ៉ូមិកដោយតែបន្តិចតែម្ដងចាំវាអាយធីរីហ្វាន់មេកបងខ្ញុំមិនបាច់រីហ្វាន់មេកខ្ញុំបាច់រីហ្វាន់មេកទេបងយើងរួចខ្ញុំគិតថាជាមួយនឹងយូយីកម្រចាំខ្ញុំបានណាដោយសារតែខ្ញុំចាប់យូលូយីបានមុនបើបានហ្នឹងគឺបាននឹងតែម្ដងបងខ្ញុំអូខេហៅលោបងស្ដីផងដែរបានប្រមកម្ពុជារបស់យើងលេខអត់បងប្រុសក្រុងកម្ពុជារបស់យើងថ្ងៃហ្នឹងបានលេខទេបងបានលេខទេបងសម្រាប់កម្មវិធីរបស់យើងហ្នឹងណាអូខេអមស៊ីចាប់នៅបងប្រុសថ្ងៃស្អែកបើចាប់ថ្ងៃស្អែកថ្ងៃហ្នឹងវាប្រាច់ប្រត់អមស៊ីម៉ោង6ល្ងាចថ្ងៃហ្នឹងវាប្រាច់ប្រត់ណាបើសម្រាប់អមស៊ីដូចគ្នាអូខេបងសម្ាញ់ Family Sun បងខ្ញុំកុំកងវាយចាស់បងយើងដូចជាជោគជ័យមែនដែរខាងលើមកទីខាងគេឆ្កាំមួយទិញវាយវិញហ្នឹងតែម្ដងបងប្រុសជោគជ័យរបស់ខ្ញុំខ្លាប់ Let's go ថ្ងៃទី1សិន
ពាក់ជាមួយនឹងអាយធីមតាមទៀតដូចគ្នាណាជាមួយនឹងប្លេតហែតស៊ីមួយទៀតដើម្បីឲ្យដើម្បីពេញពេញកប់កប់លុំមកបើមិនយកអីបងម្លាញ់មកនឹងមក Hello បងមកជួយចៃតែខ្ញុំប្រុសផ្លាប់បណ្ដៃម៉ាក់ខ្ញុំប្រៅមួយលេខគោបំបាយវ៉ាគូជួយចៃបងជួយយូហាសេអេនមីខ្ញុំវាយខ្ញុំពីរដងបើមិនគាត់ណាដល់បែកខ្ញុំវាយម្ដងបើយើងនេះគ្នាណាខ្លួនមែនទេបើជួយរីកគាត់នេះគេគេវាយថាគេខុសទៅដល់បើគាត់ Let's go អូខេមកបងតមកប្រៃធ្វើម្នាក់ម៉ាក់ខ្ញុំជួយចៃទេមកបើខ្ញុំខ្ញុំណាខ្ញុំបញ្ហាដោយសារខាងគេមកអឺអត់មានអត់អាចប្រដៃអត់ឯងសារតែខាងគេគាត់នៅខាងក្រោមហើយគេតាមពេលដែលមីឌៀមរបស់យើងអត់មានវត្តមានមកដូចគ្នាណាឯងគេមានអត់ខ្វល់អាយ៉ារបស់អាដុកទៅអីចឹងអាដុកបងណាបងប្លែងចិត្តអូចង់វាយអូនមែនទេអាដុកអាដុកចូលមកអូនខ្ញុំវាយទេមកបើអាដុកដូចគ្នា Let's go ពួកខ្ញុំខ្លាប់ដកខ្វាយប្រាចូលស្តាន friend មកផ្លូវមីឡានអត់ខ្វល់ខ្វាយអាយូរ៉ូណូយ៉ាញ់វាយវិញអាយូរ៉ូណូសបួលសបួលយូរ៉ូណូយ៉ាញ់វាយវិញអាសបួលអាយ៉ាយ៉ាទៅលោទេបើខ្ញុំវាយគំថាខ្ញុំខូចទេបើខ្ញុំថាខ្ញុំកាចពូ Let's go ជួយខាងគេនេះខ្ញុំណាបើមកចូលមកសែងទៅចប់ទុកខាច់បណ្ដៃចូលតាមផ្លាវបងអាញ់មួយប្រាំងអូអត់ជោគជ័យទេបងប្រុសឈាមខាងគេនឹងស្ទើរដែរបងប្រុសដកថយសិនមកចាំយើងគិតគូរនេះទៀតយ៉ាខ្ញុំវាយវិញចាំមើលយូរណោះខ្ញុំវាយតបានបើខ្ញុំខឹងមិនទេបើខ្ញុំទៅដៅឆេវលោកមកមួយនេះវាយប្រាវអាយ៉ាយើងនិយាយមកទៅខាងគេនេះខ្ញុំណាគ្មានបញ្ហាបងប្រុសជោគជ័យតែទៀតមិនថាមកបងចាំយើងនិយាយគ្នាតទៀតបើខ្វះខាតឆានជាមួយ game នេះយ៉ាងទៅជោគជ័យដែរម្ដងបើសម្រាប់យើងខ្ញុំណា Let's go ពូបណ្ដៃប្រាវដែរចេញខាងគេវាយយកជាមួយនឹងធោធោដែរតែខាងគេខ្ញុំណាបងជួយ game Let's go ពូ Hello មកជ្រៅជួយខាងគេខ្លាប់ខាងបួតម្ដាយប៉ាំងប៉ាំងប៉ាំងវាយវិញចូលចៃវាបងខ្ញុំគីលីនស្វី Let's go បងខ្ញុំនេះខ្ញុំណាបងប្រុសដកថយទៅមកបងប្រុសជួយ game នេះអត់ខ្វល់សំខាន់ទីយើងធ្វើការវាយយកជាមួយនឹងឯងទីអូខេបងយកឯងទីមកកុំខ្វល់ខ្វាយចាបងខ្ញុំនេះខ្ញុំណាចូលចៃមកទៀតខាងគេនេះខ្ញុំណាបងជួយខាងគេ Let's go បងសិកវាយយកមកណាបងយើងអានេះគឺសិកជួមួយស្មារតីបងយើងជាមួយនឹង game នេះពីបានទេបងយើងនេះខ្ញុំណាអានេះគឺសិកជួមួយស្មារតីបងយើងជួយឯងទីមួយនេះតែអីខ្ញុំកាន់នេះវាយគេបានហើយចឹងយើងទៅកាយយកបានឯងទីបានផុយអូផ្លូវពីលែនមកកុំខ្វល់ខ្វាយចាគេយ៉ាត់ខាងគេបើកអាដាមេតនឹងវាយខ្ញុំប៉ោងកលៀនអត់មានអាដាមេតដើម្បីការជួយទេខ្ញុំសុខចិត្តធ្វើការយកផ្លូវពីលែនវិញប្រសើរជាង Let's go ពូខ្ញុំយកផ្លូវពីលែនអូអត់ទេទេខ្ញុំយកជាមួយ blue ball ល្អជាងបងប្រជុំ Let's go ពូខ្ញុំជិះជីអេត្រាំពូពូចោលម្ដាយពីដៃ3ដៃខ្ញុំប្រុសជួយគេនេះមកណាផ្សាយជា blue ball របស់គេវិញចូលជ័យជាងបងប្រជុំពូនេះសិនមកអត់ទាន់អីបងខាងគេនេះគឺណាបងប្រជុំនឹង enemy Let's go ពូខ្ញុំប៉ាច់ម្ដាយម៉ាំងម៉ាំងអាយ៉ារតនាបងប្រជុំខ្លួនឯង Let's go ពូ boy byver rain ប៉ាច់ដល់បងប្រជុំ mega kill Let's go ពូមិនគាត់ខ្ញុំណាបងប្រជុំខាងគេ club bomb អឺអត់មានអីរត់ឡើយអត់មានអីរត់ឡើយបងអស់លីងបងគាត់ clap byver rain ប៉ាច់បងគាត់ជួយជាជួយ double kill Let's go ខ្ញុំតែពីក្រោយសិនដើម្បីការបង្ហាញជំនាញ enemy ខ្ញុំណាបង enemy តណាបង enemy អត់បន្តការចាំជំនាញ enemy នេះខ្ញុំណាបងជួយគេនេះ clap byver ពូតបយកតបយកតែដល់បងប្រជុំនេះខ្ញុំណាបងគាត់ Let's go ពូពូជួយនឹងការវាយតទីនេះខ្ញុំណាបងខ្ញុំខ្លាប់ចប់ស្តាន់អត់បានទេបងមិនអញគេទៅបាត់ហើយបើយើងសួយមែនបងប្រុសបងនោះសតអានីមេទៀតមួយថ្ងៃបងប្រុសខ្ញុំឃើញគាត់វាយគ្នាមួយថ្ងៃសតអានីមេទៀតបងប្រុសអត់សតអានីមេមិញខ្ញុំវាយទាំងអស់បើដល់មួយគាត់នេះដើម្បីបងខ្ញុំច្រានណាស់បើដល់យើងជួយនឹងហ្គេមនេះអាយយបងមិញយឺនដើម្បីច្រានណាស់បើដល់អានីមេទៅជួយបងខ្ញុំនេះគឺជាមូលហេតុដែលខ្ញុំធ្វើការយកជាមួយនឹងស្មៃស្រូបស្ពីតបើដល់បងខ្ញុំនេះអូខេស្តីប្រុសនេះផងស្តីផងណាស់ប្រដៅអត់អូខេស្តីផងណាស់បើគុំគេរំខ្វាយទេសំខាន់យើងត្រូវការយកអត្តទីយើងគិតគូរទៀតបងសំឡាញ់មកទីខាងគេខំវាយបងខ្ញុំខាងនេះអីយ៉ាមកប្រុសមើលទៅខ្ញុំស្មានខ្ញុំអត់មានដើម្បីហ្នឹងបើដល់គាត់ទៅស្មានខ្ញុំអត់មានដើម្បីហ្នឹងបើដល់គាត់ខ្ញុំណាបានមកវាយខ្ញុំបែបហ្នឹងបើដល់គាត់អីយ៉ូបងប្រុសគាត់គិតថាខ្ញុំអត់មានដើម្បីក្នុងការវាយគាត់មានអីម៉ាណៃបាក់កតែម្ដងបើដល់ជួយនឹងគាត់ឡាញ់ពេញពេញតែម្ដងបើដល់ខ្ញុំនេះគឺខ្ញុំអត់ធ្វើការពាក់ជួយនឹងកំភ្លើងទេបើដល់ខ្ញុំនេះខ្ញុំណាមូលហេតុចាំតិចទៀតយើងគិតគូរទៀតបងប្អូន Let's go boo clap ចុះស្ថានមួយនេះគឺណាបងប្អូន Let's go boo ម្ដាយពីដៃបងប្រុសម្ដាយខាច់ Let's go ជួយចៃបើដល់ខ្ញុំនេះណាបិឈប់ខាងគេបានអស់ទេបងអរេអារខ្ញុំយល់ឬបងប្អូន Let's go boo ខ្ញុំ clap ដល់ហើយទៅមកបងប្រុសកំទន់ផ្កខាងគេនោះមើលចៃច្រឡងពីក្រោយចៃច្រឡងមកប្រុសពីក្រោយបើចៃច្រឡងដើមមកឲ្យគេឃើញមកច្បាស់ចៃបងប្អូនអូខេបងប្អូនខ្ញុំក៏ដែរបើចៃច្រឡងនោះ Let's go boo clap អេមក្រេនទីឈប់អឺចាំវិវបងប្អូនខ្ញុំជីជីអឺដល់កខ្ញុំវិវបងប្អូនខ្ញុំថាវិវវិវមែនបងឲ្យមកចុះស្តាន់បងប្រុសអាសួយមែនបាទអត់គួរចូលទៅអញ្ចឹងសោះបងប្អូនខ្ញុំមានអាដាមេតមិនមែនយើងវាយគេអាចតែអត់មានអាដាមេតបងប្អូនមិញអាដាមេតរបស់ខ្ញុំគឺដូចជា2វិនាទីបាទអាដាមេតរបស់ខ្ញុំជាប់ស្តាន់របស់គេបងប្រុសជម្រាបយើងញ៉ាំងហើយចូលជួយនឹងស្តាន់របស់ជួយនឹងអាដោមួយទៀតធ្វើខ្ញុំមានបញ្ហាតែម្ដងអាដោដាក់ពីដៃដាច់បាក់ខោធ្លីកូលៀនកោគ្មានអាចធ្វើការតដៃបានទេជួយនឹងគេនេះខ្ញុំមិនតធ្វើការកាត់ស្កើគេបន្តទៀតគេមិនដៃជួយនឹងការជាស្តេបន្តទៀតបងណាបងវាយបងប្រុសនឹងជួយនឹងគ្នាខ្ញុំដើម្បីមានជាខលរបស់គាត់ច្រើនទេបាទ Hello បងស្តីផងណាបងសំឡាញ់ Happy Father Day I love mom ហ่าបងបាត់អូមស៊ីបងសំឡាញ់ចិត្តអូដែរចេះតែអញ្ចឹងបងសំឡាញ់មិនទៅបែបដូចវិញបងស្តីផងណាបងចំជ្រូកដែរបាត់មកពីណាតើមិនឃើញ live សំចេះធ្វើបាបប្រុសគូគេឬមិនហែកបាត់ដល់វិញយើងជ្រូកណាបាត់ជ្រូកណាសង្ហាអញ្ចឹងទាំងស្តាប្រហាបេះដូរស្មោះបងសំឡាញ់បងបាត់អូដោយសារតែប្រហែលជាចេះដោយសារតែខ្ញុំជាប់រវល់ MSC អញ្ចឹងទៅអត់បាន live ប្រហែលថ្ងៃទៅបាន Facebook ផ្សេងបាត់ដល់បាទទីទៀតប្រហែលជាអាចនឹងមកវិញប្រហែលជាអាចស្អាយបងអាចស្អាយនៅមួយយប់នេះអាចនឹងបានមកវិញបងសំឡាញ់ចិត្តអូនស្តីបងណានេះតាគាត់បានស្តីបងណាបាទអូខេបងមនុស្សអត់ទៅមើល MSC ទៅត្រូវតាបាត់ទៅតាងាញ់ទៅតាគ្នាមិន
tới bị cát bom mà chơi đốn ở trong kiểu vài lo tao bom vài đá và đó bị nhớ công tâm vũ vài lo đá bom của mọi người sang trang kia tới cai được bị cao bao kia là vài bên sân như vài lo tăng cao đây và bây giờ co bây giờ bây đây một pro chuẩn anh stop ball let's go bốn phản bốn ô pro chuẩn khang cái bốn phản pô ờ cho bao chữ điểm đá một pro bao kia trong chữ ờ một điểm từ bên khang cái rơi cũng xong đá và đó bây giờ đã lấy quyền phản hàng một pro bao tiền nhưng bẹp lưng bên sân như bao kia chữ và đó bây giờ lưỡi một pro tao bẹp lưng một màn bấm chữ tổ kiện thua rồi và đó bây giờ let's go bù và làm đá quyền phản hàng miền là kia một pro đi thêm một pro đá thong đá tới một pro miền là kia một pro đi nè let's go book lại của bạn cho mình thua thong bây giờ trên thêm đó thua ngoài đi và đó bây giờ trông chày ai ya bao lưỡi cả lưỡi một pro cả máu bài cả lưỡi máu hơi cả lưỡi mấy một cái nhau mình là một con let's go bây giờ tao bạn đang mình phải là một con lưỡi kia anh cả đang mang phá bài vợ pu lưu gì ra in phải cho mò in vết và đó bà lưu gì chẳng sau này phóng sạp lưu gì đi nè let's go chuyện khai kia ta đang nhọt quá anh thêm một phóng và đọc giống lưu kia chụp cháy không với pháo và đọc giống lưu kia bút bút bấm bố bán let's go bút chụp cháy anh biết clap kia điện speed đó thôi đã chạy biết bài hà kháng cái mò tiết được mình nè anh là kia mò tiết chẳng nên chụp cháy đi kiểu này nghĩa đi phê được mấy phát đó và đọc giống đi phát này là bởi cả bài kia phong của liên vô tàn đó và đọc mình nhớ mà nè thế ở đây chẳng mới chạy xa bởi đây cũng khoa chàng let's go bù được cả bài giờ tiết đi kiểu này và đọc giống let's go bút bóng pháo bút bóng vô tàn đó một bóng khoa chàng chúng mình game đi. Ok boss mình khăng khăng mau tí cả lơ đó mau ai pin đem đó bây giờ đó thôi tới mau khoa phải. Bye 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 tới nhỏ khoa phải bây giờ. Ok. Sa vết một ơi, sa vết na bóng ơi bóng ở trong cái sai sân đường sa vết chỉnh được một cái trô lên bây giờ. Game này ai nên sa vết một cái sang vết coi như mà toàn đừng. Tôi khăn một bóng problem lên sân nhưng cứ tụi như gì tao tiếp bây giờ. Đại kia mà đánh thì em chỉ bên stack phạt coi khăng kế nhưng mà tôi miền chuẩn ad về đó là miền ad về đó bây giờ chúng cháy. Let's go book không phá không. Ơ. Bây giờ bây giờ ở nữa nhưng vai đỏ bập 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 chúng cháy đó trong cái bữa nay chúng bây giờ let's go book. Hello mọi người cho nó khăng kế vừa chúng được đi khi mà bang sao mà bro không qua ba trái mà đang chống chống chay bên đây mình nai phồng nhưng mà nằm kia chống chay bro bỏ bài lọt bài lọt ít cho nó bài lọt một bốn xe bro bốn nè bài bong cái chứ là gì bro khác mà đang mang từ kia chống chay bro bài chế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  bro không qua ba trái bùi chung cái đi rồi không bùi sống còn đã phải thân mà bây giờ bom anh mặc coi cho bao giờ bây giờ sao chuyện tới khi cho bài chế sốt vinh tụ